លោកនួនវាសនាមានប្រសាសន៍ថាលោកនឹងខិតខំជំរុញថែមទៀតឲ្យគម្រោងបង្កើតក្រុងខ្មែរនេះបានទទួលជោគជ័យដើម្បីជាប្រយោជន៍ដល់សហគមន៍ខ្មែរក្នុងការទាក់ទាញដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិបាទសូមអរគុណហើយព័ត៌មានបន្ទាប់នេះគឺព័ត៌មានដែលតកតងដល់ក្រមជំនុំជម្រះសាលាក្តីខ្មែរក្រហមបាទមេធាវីលោកនួនជាបានមានប្រសាសន៍ថាលោកជាសឹមជាប់ពាក់ព័ន្ធនឹងអក្រិតកម្មខ្មែរក្រហមសាវនាការសាលាក្តីខ្មែរក្រហមសួរដេញដោលសាក់សីឆាងយុប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាដើម្បីបញ្ជាក់លើឯកសារផុសតាងនានាដែលមានមន្ទិលបានបញ្ចប់ហើយនៅវេលាម៉ោង3រសៀលថ្ងៃទី6កុម្ភៈបើទោះជាមេធាវីជន់ជាប់ចោតនួនជៀននៅមិនអស់ចិត្តក្តីក្នុងអង្គជំនុំជម្រះដែលចាប់ផ្ដើមនៅពេលរសៀលយើងសង្កេតឃើញថាសាវនាការដេញដោលសាក់សីឆាងយុគមានភាពតឹងតែងខ្លះៗនៅពេលមេធាវីការពារក្តីជន់ជាប់ចោតនួនជៀចង់ទាញឯកសារខ្មែរក្រហមឲ្យជាប់ពាក់ព័ន្ធនឹងលោកជាសឹមប្រធានព្រឹទ្ធសភាភាពតានតឹងនោះគឺមេធាវីការពារក្តីអន្តរជាតិរបស់ជនជាប់ចោតនួនជាគឺលោកចាស្ពើបាសូមអភ័យទោសម្ដងហើយម្ដងទៀតបានលើកយកឯកសារមួយរបស់អ្នកស្រាវជ្រាវ Steve Hader ដែលសរសេរអំពីកម្មាភិបាលជាន់ខ្ពស់និងកម្មាភិបាលខ្មែរក្រហមនៅមូលដ្ឋានដោយចោតប្រកាន់លោកជាសឹមថាមានការទទួលខុសត្រូវចំពោះការសម្លាប់មនុស្សនៅខេត្តកំពង់ចាមលោកចាស្ពើប៉ាវមានប្រសាសន៍ថាជាសឹមត្រូវបានចោទប្រកាន់ពីការទទួលខុសត្រូវក្នុងការសម្លាប់មនុស្សប្រជាជនថ្មីនិងអ្នកដតីទៀតនៅពញាក្រៅក្នុងភូមិភៀបោពាហើយខាងក្រោយមកទៀតយើងឃើញថាមានអ្នកផ្ដល់ព័ត៌មានថាមានប្រជាពលរដ្ឋរាប់ពាន់អ្នកស្លាប់នៅក្នុងស្រុកនៅពេលដែលលោកជាសឹមជាលេខាស្រុកនេះនៅចុងឆ្នាំ1977នឹងដើមឆ្នាំ1978មេធាវីបានលើកយកឯកសារនេះមកសួរសាក់សីឆាងយុគថាតើលោកបានសិក្សាស្រាវជ្រាវលើការចោទប្រកាន់នេះដែរឬទេសហព្រះរាជអាជ្ញាជំទាស់នឹងការលើកយកឯកសារនេះហើយសុំឲ្យមេធាវីសួរសំណួរផ្សេងប្រធានចៅក្រមនៃជំនុំជម្រះលោកនិលណុនបញ្ជាមិនឲ្យសាក់សីឆាងយុគឆ្លើយតបនឹងសំណួររបស់មេធាវីជន់ជាប់ចោទទេដោយសម្ាងថាការលើកយកឯកសារនេះមកសាកសួរមិនពាក់ព័ន្ធនឹងកិច្ចដំណើរការរឿងក្តីនេះឡើយបើទោះជាយ៉ាងដូច្នេះក្តីមេធាវីជន់ជាប់ចោតនៅតែព្យាយាមលើកហេតុផលរបស់ខ្លួនថាមូលហេតុដែលខ្លួនសួរនេះព្រោះវាជាព័ត៌មានសំខាន់សម្រាប់ដោះបន្ទុកកូនក្តីរបស់លោកចំណុចមួយទៀតដែលមេធាវីប៉ាវសូមអភ័យទោសចំណុចមួយទៀតដែលមេធាវីប៉ាវក៏លើកយករដ្ឋាភិបាលកម្ពុជាមកពាក់ព័ន្ធដែរខ្ញុំនឹងលើកឡើងចំតែម្ដងគឺនៅថ្ងៃនេះយើងស្វែងរកឲ្យឃើញថាតើរដ្ឋាភិបាលបានជ្រៀតជ្រែកមកដល់កិច្ចការរបស់ CDC ដែរឬក៏យ៉ាងណាតាក់ទងទៅនឹងភាពពិតនៅក្នុងសង្គមកម្ពុជាពីមួយថ្ងៃទៅមួយថ្ងៃហើយដោយសារថារាជរដ្ឋាភិបាលកម្ពុជាមិនទាន់ដកខ្លួនចេញពីការជ្រៀតជ្រែកមកក្នុងកិច្ចដំណើរការរបស់តុលាការនេះនៅឡើយទេហើយដូចសហចៅក្រមអន្តរជាតិបានលើកឡើងទោះបីជាមេធាវីខំការពារហេតុផលរបស់ខ្លួនយ៉ាងណាក៏ដោយក៏ប្រធានចៅក្រមលោកនិលណុនមិនអនុញ្ញាតដែរសាវនាការនេះគឺបានបញ្ចប់មុនម៉ោងកំណត់1ម៉ោងដោយសារតែមេធាវីរបស់ជន់ជាប់ចោតអៀងសេរីបោះបង់ពេលវេលាសួរដេញដោលប្រធានចៅក្រមសាលាដំបងលោកនិលណុនបានប្រកាសថាសាវនាការនឹងធ្វើបន្តនៅថ្ងៃពុធទី8ខែកុម្ភៈឆ្នាំ2012អង្គជំនុំជម្រះនឹងសួរដេញដោលជនជាប់ចោតនួនជាបន្តទៀតនៅពេលព្រឹកហើយពេលរសៀលគឺពិនិត្យឯកសារដែលភាគីបានដាក់នៅចំពោះមុខអង្គជំនុំជម្រះដែលតាក់ទងទៅនឹងបរិបទប្រវត្តិបកកុម្មុយនីសកម្ពុជាបន្ទាប់ពីនោះកិច្ចពិភាក្សាដេញដោលនឹងចូលដល់វគ្គទី2ស្ដីពីរចនាសម្ព័ន្ធរដ្ឋាភិបាលនិងការងារនៃរបបកម្ពុជាប្រជាធិបតេយ្យ
nâng tu rô tô sân ách chôn tầng ốc ta bán tam đàn tô sân ách cam lý thi dương thức nhóm thì riêng rô thằng ngày chắn vì mong bàm phí gần lá tớ đó mong bàm buồn dục dếp xế dương xung ốc con lục lùi spen lục mê thi vi lùi hát kháo nâng nạc sài sát khán pro tiếng KK Insurance Agency ta bán gom trô tu rô tô dương chế dư ông quài thời sắm rắp cái cà tu tư nâng bờ miền một tháng số tiệm tuồng và website www.vocatv2010.blogspot.com rứ tu sắp lên ប្រាំបួនប្រាំពីរប្រាំបីប្រាំបួនប្រាំបួនប្រាំមួយប្រាំបួនឬប្រាំបួនប្រាំពីរប្រាំបីប្រាំពីរពីរប្រាំមួយមួយប្រាំបួនប្រាំបួនសូមអរគុណជាអ្នកកម្មការ Campuchia thật không chấm nào bất tích đại phục lùi bằng phật. Bất bắt American chmô, The Daily Beast, chọc sai át bắt nâng rụp hiệp bí bất tích chấm nào một phấy, đại không lúc miền Campuchia phong thạc chia bất tích phục lùi bằng phật. Át bắt sẵn ca sẵn chìa bất đông khí nếp bí bất tích thàn Transparency International, nếu chân nam bí bọn đạm mối, bí tình nia kia bí phục lùi phong nâng bí bất tích thàn Freedom House phong. បន្ទុកចាប់ពីមួយដែលល្អបំផុតដល់10ដែលអក្រក់បំផុតលើកត្តា5យ៉ាងការប្រមាល់ឃើញរបស់សាធារណជនលើបញ្ហាពុករលួយបានបន្ទុកចិត្ត8អង្គភាពពុករលួយខាងសារព័ត៌មាននិងបានបន្ទុកជាង6អង្គភាពពុករលួយខាងសិទ្ធិនយោបាយបានបន្ទុកចិត្ត9អង្គភាពពុករលួយខាងសិទ្ធិសេរីភាពស៊ីវិលបានបន្ទុកជាង7 ភាពលាក់លៀមមិនចំហខាងអាជីវកម្មបានពិន្ទុ6បើគិតជា100ពិន្ទុកម្ពុជាបានជិត72ខាងពុករលួយកាលពីឆ្នាំ2011វិជាឋាន Transparency International បានចាត់ថ្នាក់កម្ពុជាជាប់លេខ164ក្នុងចំណោមប្រទេសចំនួន 183 ដែលស្រាវជ្រាវខាងអង្គភាពពុករលួយដែលបានពិន្ទុ 2.1 ក្នុងចន្លោះពិន្ទុពី 1 ដល់ 10 ប្រទេសជាសមាជិកអាស៊ានដែលបានបន្ទុកពី 3-19 តាមលេខរៀងមានថៃឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រ៊ុណេនិងសិង្ហបុរីចំណែកប្រទេសដែលបានបន្ទុកក្រោម 3 តាមលេខរៀងមានវៀតណាមហ្វីលីពីនលាវកម្ពុជានិងភូមាឬមីយ៉ាម៉ាសិង្ហបុរីជាប់លេខ 5 ក្នុងពិភពលោក ការបង្ខំឲ្យព្រះសង្ឃលាចាកសិក្ខាបទក្នុងរយៈពេលថ្មីៗនេះជារឿយៗគេតែងតែឮថាមានការចាប់បង្ខំឲ្យព្រះសង្ឃផ្សឹកឬគំរាមកំហែងឲ្យលោកលាចាកសិក្ខាបទប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាជាង 90% ក្នុងចំណោមប្រជាជនសរុបជាង14លាននាក់បានគោរពនិងលើកតម្កើងព្រះពុទ្ធសាសនាជាធំ ប្រការនេះហើយនៅក្នុងប្រទេសនេះគេឃើញមានកុលបុត្រចាស់ក្មេងមួយចំនួនបានទៅបូជាព្រះសង្ឃសពថ្ងៃនេះមានចំនួនជាង 50,000 អង្គហើយនឹងមានវត្តអារាមដែលជាទីស្នាក់អាស្រ័យនៅរបស់ព្រះសង្ឃមានជាង 4,000 វត្តចំពោះការបំបួសព្រះសង្ឃក្នុងព្រះពុទ្ធសាសនានេះមានចែកចេញជាពីរយ៉ាងគឺទី 1 បួសជាសាមណេរឬភាសាបាលីហៅថាបព្វជ្ជាទី 2 បួសជាភិក្ខុឬភាសាបាលីថាឧបសម្បទាព្រះដាជគុណព្រះគុណព្រះភិក្ខុមហារស់ប៊ុនថនថិតធម្មោព្រះចៅអធិការស្ដីទីវត្តធម្មរាំងសៃប្រទេសបារាំងព្រះអង្គបានមានព្រះថេរដីកាថាសម្រាប់
สำหรับกลบดขมายได้บูชีสามในนุคือมีนและคณะใบยางได้เติมบำเพ็ญโดยจีเก่าสะเก่าปุกมอดสลีกาสาวปูหรือโครงสบังจีโปหนึ่งตัวตู้ในไตรสารณกุมคือประพุทธประทวนหนึ่งประสองประได้จะประกันบานบัญชีอติธาริยากาบมบูประพิเขาสร้างหรือบำเพ็ญในอุปสัมปติเว้นคือมีนกจวินในจานยางโดยเจียกลบดเตรียมอายุกรุมาเพยชนำเป็นบอร์โบหายขนมปิธีบมบูนุเตรียมประพิเขาสร้างและเตยเทียดได้ประกอบโดยสัลบอร์ซอดโจรวมจับปีปรามองหลังเตยจมพุจมพุประพิเขาสร้างได้เมียนสัลบอร์ซอดคือจีประสร้างได้เหมือนเมียนจอบตัวเรือบัดถมถมรวมมีนปราจิกเจดาวกลางปีนี้เทียดในปีบำบูพิโคนุเตรียมียนกาโซดเนียดประกาศดำใบบำเพ็ญอโลกบานลางจีพิโคเป็นแหลกขณะสำหรับเปรียอปชีได้เตรียมช่วยบำบูเปรียพิโคสองเวงคือเตรียมียนแหลกขณะสมบัติประกอบโดยสัลบอร์สัตจะให้ดังทวินในกรุบกร้อนหายหนังบานตัวตรงเปรียพลูอย่างติดดอกชนามลางเตอร์การกำหนดอย่างโดยเฉพาะคือดำใบช่วยย่อยก้าบอมเป็งพลูระบอบพิเคบานตรำตรึงตามปุตปัญญัติเปรียได้เปรียกุลเปรียพิเคมหารูบุญทอดทัดทอมโมเปรียจ้าอัตกาสไดตีวอดทอมเรียงไซประเทศบารังเปรียอองบานเมียนเปรียเทระไดกาธาเปรียปุตบรมครูตรงบานปัญญัติวินัยขนมการบำบูพิเคโดยกำหนดอ้อยเมียนเอาไปเชียจ้าวสานุปีปลูพิเคจ้าวสาคือลูกบ้านดังทวินัยจราดได้อาจุยสังบังฮัดบังเรียนดอลพิโคได้บูธไมบานฉบับหล่อแต่ตัวเตือนการสักหรือลีจะสคาบอดบอเปรซองพระพุทธศาสนาเว้นเมียนปีย่างคือสำหรับสามเณรเปิลวิลีจะสคาบอดลูกบรรจำบ้านเมียนครูอปเชียหรือเนนาดังลือเตคือกรอนแต่ตั้งจัดทาคลุนตลอดเตยจิกรหัวทอมนาเวนุลูกอาจสักบาลูกฮีตนาหอมประเทียนการยาลายปุตเถบันเด็ดสพีในสกอลเวชีลายปัญญาสะกัมพูชีในติกรงพนมเปงลูกบานมีนประสาทากาสักหรือกาลีจะสคาบอดระบอสามเณรคือพระพุทธองค์ตรงปุ่มบานปัญญาตังรังเตรีไอกาสักหรือลีจะสคาบอดระบอสพระพิโคสองเวงคือมีนกาข้อขณีปีสามเณรปูลประสันบาปิโคเมียนเจ็ดเนื้อหน่ายมันจังบัวต่อแต่ตีสหายจังเลียจะสคาบอดหรือสักเตยเจียกรหอวินุคือมันดำระอัยเมียนกระนั้นซองหมอกโจรวมสักโลกเตยสำคัญคือทัดในเลือบกลคลวนโลกตัวปนตายเป็นนุหลุดเตยบำเพ็ญกับปีย่างดำใบเลียจะเปรียพนุคือตีมวยเตยบังฮานอัยเกดังทะลือแถคลวนโลกเจียบกลเมียนกำลังเศร้ามันอาจตรอตรงทว่าเป็นในบานต่อแต่ตีดตีปีตรังบัญเจปรับดอยปูลปีสมได้ประกอบดอยสติสัมปันจีเนะหรือสักใดดังครูนัยดอยเหมือนเมียนเนี่ยนามองบังคับมังค่อมดอยปูลปีเลียจะสคาบอดหนูลายเปรียดได้จะเปรียกุลเปรียพิโคมหารูบุญทอนทัดทอมโมเปรียจากอัตการสไดตีวอดทอมแรงใส่ประติบารังเปรียอองบานเมียนเปรียเทระไดกาบัญชีบันทายบัญปีการเลียจะสคาบอดระบอบเปรียพิโคลูกฮีตนาหอมประเทศการยาลายปุตบันเด็ดสพีในสกอลบัญชีลายปัญญาสะกัมพูชีในติกรงพรมเป็งลูกบานมีนประสาทากาสักหรือการเลียจะสคาบอดระบอบพิโคซ่องคือบกุลคลุนลูกตัวจีเนะปรัชนาสักหายบัญชีวิจาทาสักดอยคลุนายริยากาปูลวิจานุกอตรปูลในขนมปัจจุบันกาลได้ตืบอาจเป็นเลขาณะทานลูกทัดดัดสระปิเพศพิโคลูกมันบันทามทาประสันบาปเปรียพิโคซ่องลูกมันบานปูปีเลียจะสคาบอดตามวินัยเตียงปนมาในเต๋เปรียพิโคซ่องอองนุเนื้อตายจีพิโคดอดได้มายังเตี้ยจมพัวกาบังคัดบังคำพิโคซ่องอ่อยเลียจะสคาบอดโดยลูกมันปรัชนาจองสักนึ่งปุ่มเมียนตัวกับเขาหรือตรึกอบัดงุนโดยจีกาปราจิกจะดามหนุตีหนุเปิลนุบาตัวใบเจียมียนเกบังคันบังคอมออยดอกสมองจีโปเจนปีเรียงกายลูกหายบังคอมออยสเลียเปะจีกรหัว
นึ่งรือมวยก็บังกอบอ้อยปูลเปียเลียจะสขาบอดใบานาก็ได้คือเปรียบพิโคซองอองนุเหมือนอาจดันสขาบอดหรืออาจเลียจะปีเพศพิโคซองบานเตะได้ให้ถ้ากาบสักนุเชียกาบังคับบังคอมปนตายกาปนตายกายวิชาจัดรบลูกเหมือนเมียนใจตนาเตรจอหนังกาสักนุเตะព្រះរាជអាជ្ញាឃីសផនថាហ៊ូយុននិងហ៊ូនំស្លាប់ដោយបញ្ជាសម្ដេចស៊ីហនុអង្គជំនាញជំនះសាលាក្តីខ្មែរក្រហមពិនិត្យឯកសារភស្តុតាងដែលភាគីសហព្រះរាជអាជ្ញាដាក់បង្ហាញចំពោះមុខនៅថ្ងៃច័ន្ទទី13ខែកុម្ភៈឆ្នាំ2012ឯកសារទាំងនេះភាគច្រើនតាក់ទងនឹងជនជាប់ចោតឃីសផនដែលថាខ្លឹមសារដកស្រង់ពីទំព័រសារព័ត៌មានបទសម្ភារនិងសេចក្តីថ្លែងការណ៍នានាពេលអានអំពីប្រវត្តិបកកុម្មុយនីសកម្ពុជាមកដល់ត្រង់ទំនាក់ទំនងរវាងសម្ដេចស៊ីនុប៉ុលពតនិងលោកជូអិនឡាយអតីតនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋចិនប្រជាមានិតនៅចុងទសវត្សឆ្នាំ1960សហប្រជារាជអាជ្ញាបានស្រង់សម្ដីរបស់ជនជាប់ចោតឃីសំផនដែលថាអតីតព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុពាក់ព័ន្ធនឹងការស្លាប់របស់អតីតកម្មាភិបាលចងខ្ពស់ពីររូបគឺលោកហ៊ូយុននិងលោកហ៊ូនឹមសម្លេងអានឯកសាររបស់សហប្រជាអាជ្ញាជួនឡាយបានធ្វើអន្តរការរវាងបុគ្គលទាំងនោះឃីសំផនបានបញ្ជាក់ថានៅក្នុងលិខិតឆ្លើយឆ្លងនោះប៉ុលពតបានបញ្ជូនលិខិតគាំទ្រមួយច្បាប់ទៅសម្ដេចស៊ីណូដែលក្នុងនោះហត្ថលេខាដោយហ៊ូយុននិងហ៊ូនឹមនិងឃីសំផនផងដែរអ្នកទាំងពីរចុងក្រោយនេះគឺត្រូវបានស្លាប់តាមការបញ្ជារបស់សម្ដេចស៊ីណូការស្រង់សម្ដីនេះជន់ជាប់ចោតឃីសំផននៅមិនទាន់មានឱកាសឆ្លើយតបទេហើយសហប្រជារាជអាជ្ញានឹងឆ្លើយបញ្ជាក់បន្ថែមទៀតថ្ងៃអង្គារទី14ខែកុម្ភៈឆ្នាំនេះបាទទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃសប្តាហ៍ទី10ខែកុម្ភៈបានឆ្លងឯកសារស្តីពីការគ្រប់គ្រងបំណុលសាធារណៈឆ្នាំ2011ដល់ឆ្នាំ2018រដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែរៀបចំយុទ្ធសាស្ត្រដ៏សំខាន់មួយដើម្បីទប់ស្កាត់មិនឲ្យកម្ពុជាធ្លាក់ចូលក្នុងវិបត្តិធ្ងន់ធ្ងរគឺជំពាក់បំណុលគេវ៉ាន់កោដោយប្រទេសមួយចំនួននៅតំបន់អឺរ៉ុបសេចក្តីប្រកាសព័ត៌មានរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចេញផ្សាយនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2012បានបញ្ជាក់អំពីវិធានការសំខាន់ៗដូចតទៅទី1ត្រូវខ្ចីអនុទានក្នុងទំហំសមស្របដែលស្ថានភាពថវិកានិងសេដ្ឋកិច្ចកម្ពុជាអាចទ្រាំទ្របានទី2ត្រូវខ្ចីតែអនុទានដែលមានកម្រិតសម្បទានខ្ពស់ទី3ត្រូវខ្ចីអនុទានសម្រាប់តែវិស័យអតិភិបដើម្បីទ្រទ្រង់កំណើននិងបង្កើតផលិតភាពសេដ្ឋកិច្ចនិងទី4ត្រូវប្រើប្រាស់អនុទានទាំងនោះប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពបំផុតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ឡងមកធ្លាប់បានបញ្ជាក់ថាលោកមិនបណ្ដែតបណ្ដោយឲ្យកម្ពុជាធ្លាក់ចូលក្នុងវិបត្តិធ្ងន់ធ្ងរនៃការជំពាក់បំណុលគេវ៉ាន់កនោះទេតាកតងនឹងវិធានការនេះតំណាងរាជគណៈបកសំរងស៊ីលោកសុនឆៃមានប្រសាសន៍ថាវិធានការបែបនេះរដ្ឋាភិបាលគួរតែមានយូរមកហើយដោយលោកបានចាត់ទុកថាហាក់ដូចជាយឺតពេលបន្តិចលោកសុនឆៃមានប្រសាសន៍ថាសម្រាប់ការខ្ចីបុលបរទេសទៅថ្ងៃមុខនេះចាំបាច់ត្រូវតែមានការព្រមព្រៀងពីរដ្ឋសភាលើគម្រោងនីមួយមិនត្រូវការខ្ចីបុលជាកញ្ចប់ដែលត្រូវយកទៅបែងចែកឲ្យបានរាយការណ៍ឲ្យសភាជាក្រោយនេះទេការឲ្យសភាពិនិត្យលើគម្រោងនីមួយជាមុនគឺជាគោលការណ៍ច្បាប់ដែលយើងធ្លាប់មានពីមុនមកហើយការធ្វើបែបនេះនឹងនាំឲ្យមានការចូលរួមពីសមាជិកសភាធានាថាការខ្ចីបុលពីបរទេសនិងស្ថាប័នអន្តរជាតិនឹងមិនចាយវាយខ្ជីខ្ជានោះទេបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2011កន្លងទៅនេះបានសម្រេច
ឲ្យអនុវត្តអនុក្រឹត្យលេខ131ស្ដីពីការគ្រប់គ្រងបំណុលសាធារណៈចំណែកឯកសារយុទ្ធសាស្ត្រដែលបានឆ្លងនៅថ្ងៃទី10